ឈាមស្រែកស្បែកហៅទីបំផុតសមត្ថកិច្ចចាប់បានឃាតករដែលត្របាច់កសម្លាប់នារីជាសង្សារបានហើយឃាតករដែលត្របាច់កសម្លាប់នារីជាសង្សារដែលធ្វើការជាមួយគ្នាត្រូវបានកម្លាំងនយោបាយកឋានប្រមត្តន៍ក្រសួងមហាផ្ទៃតាមខត់ខ្លួនបានហើយកាលពីយប់ថ្ងៃទី 8 ឆ្នាំជាបុគ្គលិកហាងស៊ីកនេចឺជាមួយជនរងគ្រោះមានទីលំនៅផ្ទះលេខ 26 ប្រធាននគរបាលប្រមត្តនបានសហការជាមួយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងស្នងការរដ្ឋាននគរបាលខេត្ត ហើយធ្វើដំណើរមករកដល់បន្ទប់ហើយបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីរសៀលថ្ងៃទី 28 ខែមិថុនាឆ្នាំ 2021នៅចំណុចបន្ទប់ជួលគ្មានលេខផ្ទះលេខ 23 ផ្លូវលេខ 285 ភូមិ 11សង្កាត់បង្កក់ 1 ខណ្ឌទួលគោករាជធានីភ្នំពេញនារីរងគ្រោះឈ្មោះស៊ុនមករាអាយុ22ឆ្នាំមុខរបរបុគ្គលិកហាងស៊ីកនេចឺមានទីលំនៅភូមិតាមមៅឃុំជើងគួនស្រុកសំរោងខេត្តតាកែវស្នាក់នៅបន្ទប់ជួលការហេតុខាងលើចំណែកឃាតករចិត្តដាច់ ឈ្មោះច័ន្ទដាលីនភេទប្រុសអាយុ22 បួនឆ្នាំមុខរបរបុគ្គលិកហាងស៊ីកនេចឺដូចគ្នាមានទីលំនៅផ្ទះលេខ 286 ផ្លូវបេតុងភូមិកងគៀបផុសសង្កាត់ទួលសង្កែ 2ខណ្ឌឫស្សីកែវរាជធានីភ្នំពេញបានកិច្ចខ្លួនបានតាមស្ត្រីជាម្ដាយបានឲ្យដឹងថាកូនស្រីបានមកធ្វើការនៅហាងតាំងពីកន្លងឆ្នាំ 2009 ហើយក៏បានធ្លាប់នាំមិត្តប្រុសទៅលេងស្រុកកំណើតនៅថ្ងៃទី 22 ខែមិថុនាឆ្នាំ 2009គាត់ក៏បានទូរស័ព្ទមក កូនមិនចូលក៏បានធ្វើដំណើរមកបន្ទប់ជួលឃើញចាក់សោពីក្រៅហៅក៏មិនលឺក៏បានមើលតាមប្រឡោះទ្វារឃើញកូនដេកគ្រប់ភួយបានប្រាប់អ្នកជិតខាងយកដៃចង់ភ្ជាប់ដៃភ្ជួរខោអាវតាក់ទាញភួយចេញឃើញសពកូនស្រីហាមស្អុយទៅហើយតាមអ្នកធ្វើការជាមួយគ្នានិងស្នាក់នៅបន្ទប់ជួលក្បែរគ្នាបានឲ្យដឹងថាឃាតករនិងនារីរងគ្រោះជាសង្សារនឹងគ្នាហើយស្នាក់នៅធ្វើការជាមួយគ្នាកន្លងមកគេតែងតែលឺសំឡេងពីអ្នកសង្សារឆ្លោះគ្
ប្រមទ័នកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃស្រាវជ្រាវខត់បាននៅខេត្តសៀមរាបតេតិនខេតកម្មនៃសមត្ថកិច្ចឲ្យដឹងថាដើមចេញពីភ្លើងប្រច័ណ្ឌ